ជំរាបសួរបងប្អូននៅព្រៃនំរបស់ក្រុមហ៊ុន Sunsimexco ទាំងអស់គ្នាជួបជាមួយនឹងខ្ញុំសក្តានៅក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីវិធីសាស្ត្រនៅក្នុងការថែទាំនិងសម្អាតចង្ក្រានហ្គាសឲ្យបានត្រឹមត្រូវបងស្ត្រីមេផ្ទះមួយចំនួនប្រកាសជាជួបការលំបាកនៅក្នុងការថែទាំនិងសម្អាតចង្ក្រានហ្គាសឲ្យបានត្រឹមត្រូវមែនដែរទេវិធីងាយៗនៅក្នុងការសម្អាតចង្ក្រានហ្គាសឲ្យបានត្រឹមត្រូវសម្រាប់ចង្ក្រានហ្គាសគឺមាន3ចំណុចសំខាន់ដែលលោកអ្នកត្រូវត្រួតពិនិត្យចំណុចទី1បងប្អូនគួរតែឧស្សាហ៍ត្រួតពិនិត្យនៅក្នុងបរិវេណដុំភ្លើងដែលនៅក្នុងបរិវេណនេះលោកអ្នកគួរតែសម្អាតយកកាកសំណល់ចម្អិនអាហារចេញនិងត្រូវជូតសម្អាតឲ្យបានស្ងួតល្អចំណុចទី2បងប្អូនត្រូវត្រួតពិនិត្យមើលរុនបញ្ចេញភ្លើងនិងដោះយកមកលាងសម្អាតដើម្បីការពារការកកស្ទះផ្សេងៗហើយចំណុចទី3វិញបងប្អូនទាំងអស់គ្នាគួរតែឧស្សាហ៍សម្អាតនៅបរិវេណខាងក្រៅមុំចង្ក្រាននិងជូតសម្អាតឲ្យបានស្ងួតល្អទាំងអស់នេះហើយគឺជាវិធីសាស្ត្រនៅក្នុងការសម្អាតនិងថែទាំចង្ក្រានហ្គាសឲ្យបានត្រឹមត្រូវសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានជាមួយនឹងចង្ក្រានហ្គាសដែលមានគុណភាពខ្ពស់បងប្អូនអាចមកមើលបាននៅក្រុមហ៊ុន Sunsimexco សូមអរគុណជួបគ្នានៅវីដេអូក្រោយទៀត